ឥណ្ឌារឿងការវាប្រហារពីខ្យល់ព្យុះស៊ីក្លូនខ្លាំងបំផុតដែលមិនធ្លាប់មាននៅក្នុងពេល2សតវត្សមកនេះប្រទេសឥណ្ឌាប្រមាណជា6លាននាក់គឺត្រូវបានពឹងថាអាចនឹងរងផលប៉ះពាល់ពីកម្លាំងដ៏ខ្លាំងក្លានៃខ្យល់ព្យុះស៊ីក្លូនវេយូដែលកំពុងតែរំកិលមកភាគពាយ័ព្យប្រទេសនិងតំបន់ឆ្នេរសមុទ្រកេចារ៉ាត់នាប្រាក់ថ្ងៃប្រហែលនេះយោងទៅតាមអ្នកនាំពាក្យនៃក្រសួងមហាផ្ទៃឥណ្ឌាបានឲ្យដឹងថាប្រជាជនជិត30ម៉ឺននាក់និងត្រូវជម្លៀសខ្លួនទៅកាន់ជំរកបណ្ដោះអាសន្នចំនួន700កន្លែងនៅក្នុងសាលារៀននិងសកលវិទ្យាល័យគឺត្រូវបានបិទរហូតដល់ថ្ងៃសុក្រជាមួយគ្នានេះដែរក៏មានខ្យល់លឿន170គីឡូម៉ែត្រក្នុងមួយម៉ោងខ្យល់ព្យុះវ៉ាយូអាចក្លាយទៅជាខ្យល់ស៊ីក្លូនខ្លាំងបំផុតដែលមិនធ្លាប់មាននៅក្នុងរយៈពេល20ឆ្នាំនៅប្រទេសឥណ្ឌាខ្យល់ព្យុះវ៉ាយូក៏បានធ្វើដំណើរឆ្លងកាត់ភាគខាងលិចនៃទីក្រុងមុំបៃប្រមាណជា300គីឡូម៉ែត្រកាលពីថ្ងៃពុធហើយកំពុងតែរំកិលខ្លួនទៅទីខាងជើងនៃឆ្នេរកាចារ៉ាត់យ៉ាងណាមិញអាជ្ញាធរឥណ្ឌាក៏បានបញ្ជូនក្រុមការងារនិងក្រុមកម្លាំងឆ្លើយតបទៅនឹងគ្រោះមហន្តរាយថ្នាក់ជាតិចំនួន39ក្រុមដែលមានមនុស្សចំនួន45នាក់នៅក្នុងមួយក្រុមដើម្បីជួយធ្វើការជំនួយរុករកនិងប្រតិបត្តិការផ្សេងផ្សេងផងដែរសូមអរគុណចំពោះការទស្សនាការស្ដាប់របស់អ្នកទាំងអស់គ្នាហើយក៏សូមខន្តីអភ័យទោសរាល់កំហុសឆ្គងនៅក្នុងអត្ថបទនោះផងដែរហើយបើសិនបើអ្នកទាំងអស់គ្នាចូលចិត្តឲ្យខ្ញុំធ្វើវីដេអូបន្តទៀតអាចខមមិននៅខាងក្រោមឬមកមានពាក្យអីរីគុណក៏អាចខមមិននៅខាងក្រោមនោះដែរហើយអ្នកទាំងអស់គ្នាសូមជួយ Subscribe នៅ Channel ខ្ញុំផងសូមអរគុណ